ជម្រាបសួរបាទឥឡូវយើងចូលដល់វីដេអូទី45វីដេអូនេះនិយាយអំពីយើងដេកផ្ទះហើយយើងជួសជុលប្រព័ន្ធការពាររាងកាយយើងឲ្យរឹងមាំទៀតបាទហើយវីដេអូនេះខ្ញុំដកស្រង់ពីផេករបស់ដុកទ័ររ៉ិចបឺកបាទការណែនាំទី1ដែលយើងអាចប្រើបានគឺយើងទិញជាលក្ខណៈថ្នាំថ្នាំនេះគឺជាធ្វើពីទឹកដោះគោបាទយើងហៅថា colostrum LD ហើយទិញពីក្រុមហ៊ុននេះបាទហើយការប្រើប្រាស់គឺបន្តិចបន្តួចមែនតើបាទវាមានការណែនាំក្នុងការប្រើប្រាស់ទៅក្នុងផលិតផលនឹងតែម្ដងបាទអូខេអ្វីដែលយើងអាចធ្វើបាននៅផ្ទះហ្នឹងដោយចាំបាច់ប្រើផលិតផលហ្នឹងគឺស្អីគឺការបង្កើនអាស៊ីតក្នុងរាងកាយរបស់យើងពេលយើងមានអាស៊ីតទៅអាស៊ីតហ្នឹងគឺសម្លាប់មេរោគឬបាក់តេរីដែលចូលក្នុងរាងកាយរបស់យើងហើយដើម្បីបង្កើនអាស៊ីតក្នុងរាងកាយយើងគឺស្អីគឺយើងញ៉ាំអំបិលអំបិលក្នុងម្ហូបអាហារពេលយើងញ៉ាំអំបិលអំបិលពណ៌កាឈូកហ្នឹងវាជួយបង្កើនអាស៊ីតក្នុងរាងកាយរបស់យើងហ្នឹងអញ្ចឹងការដែលយើងញ៉ាំសាបមិនមែនជាដំណោះស្រាយល្អមែនទេគឺយើងញ៉ាំប្រៃមួយល្មមសម្រាប់រាងកាយរបស់យើងហើយទី2គឺការយើងប្រើទឹកខ្មេះប៉ោមក៏វាជួយបង្កើនអាស៊ីតក្នុងរាងកាយរបស់យើងដែរហើយមួយទៀតគឺការប្រើប្រាស់ក្រូចឆ្មាអាហ្នឹងក៏វាជួយបង្កើនអាស៊ីតក្នុងរាងកាយរបស់យើងដែរបាទអញ្ចឹងទៅប្រព័ន្ធការពាររាងកាយយើងវាល្អប្រសើរបាទហើយទី3ដែលជួយបង្កើនប្រព័ន្ធការពាររាងកាយរបស់យើងដែរហ្នឹងគឺការញ៉ាំជ្រក់បន្លែយើងយកបន្លែហ្នឹងយើងមកជ្រក់ខ្លួនឯងទៅបាទពេលដែលវាជូរអញ្ចឹងទៅវាបង្កើតទៅជាប្រូបាយអតិចក្នុងរាងកាយរបស់យើងអញ្ចឹងការដែលយើងញ៉ាំជ្រក់បន្លែហ្នឹងគឺវាជួយបង្កើតប្រព័ន្ធការពាររាងកាយរបស់យើងដែរបាទហើយមួយទៀតគឺការពន្យារពេលអាហារយើងហៅថា IF ការដែលយើងធ្វើ IF ហ្នឹងគឺរាងកាយយើងបង្កើនប្រព័ន្ធការពាររាងកាយរបស់យើងអញ្ចឹងយើងធ្វើ IF អាច18ម៉ោង6អញ្ចឹងទៅឬក៏24 20ម៉ោងហើយនឹង4អីអញ្ចឹងទៅបាទការដែលយើងធ្វើ IF ហ្នឹងគឺជួយបង្កើនប្រព័ន្ធរាងកាយយើងហើយទី5នេះដែលធ្វើឲ្យយើងមានប្រព័ន្ធការពាររាងកាយខ្លាំងហ្នឹងគឺការគេងគ្រប់គ្រាន់ការដែលយើងគេងគ្រប់គ្រាន់គឺសំខាន់ក្នុងការបង្កើនប្រព័ន្ធការពាររាងកាយយើងប្រឆាំងជាមួយនឹងមេរោគបាក់តេរីផ្សេងៗបាទទី6គឺកាត់ស្ករញ៉ាំអាហារដែលមានជាតិស្ករទាបបំផុតពេលយើងញ៉ាំអាហារដែលមានជាតិស្ករទាបបំផុតយើងធ្វើឲ្យអង់ស៊ីលីនរបស់យើងប្រក្រតីអញ្ចឹងប្រព័ន្ធការពាររាងកាយយើងដំណើរការប្រក្រតីបានល្អក្នុងនេះបាទអញ្ចឹងកាត់ស្ករកាត់ផ្អែមកាត់ប៊ីចេងពីរបបអាហាររបស់យើងនឹងគឺជាមធ្យោបាយដែលបង្កើនប្រព័ន្ធការពាររាងកាយរបស់យើងហើយទី7ចុងក្រោយនឹងគឺការកាត់ stress ពេលយើង stress ប្រព័ន្ធការពាររាងកាយយើងចុះទាបមែនតើអញ្ចឹងធ្វើអីដែលរីករាយដែលសប្បាយបាទកាត់ថយ stress ទៅបាទនឹងប្រព័ន្ធការពាររាងកាយយើងល្អប្រសើរបាទនេះវីដេអូថ្មីបាទអរគុណបាទបើសិនជាយល់ថាវីដេអូនេះល្អសូមចែករំលែកបន្តបាទសម្រាប់បងប្អូនដែលមានតម្រូវការសម្រក់គីឡូសម្រក់ខ្លាញ់ហើយទៅទំនឹងក៏បានសុខភាពល្អផងដែរនឹងបាទយើងមានដំណោះស្រាយ2សម្រាប់បងប្អូនបាទទី1គឺវគ្គអនឡាញតម្លៃ169ដុល្លារយើងបង់តែម្ដងទេអញ្ចឹងវគ្គនេះគឺយើងនៅទីណាក៏អាចហាត់បានដែរនៅក្នុងប្រទេសក្រៅប្រទេសតាមខេត្តតំបន់ដាច់ស្រយាលមិនក៏ដែរក៏យើងអាចហាត់បានដែរឲ្យតែមានអ៊ីនធឺណិតបាទហើយមួយទៀតយើងហាត់ម៉ោងណាក៏ទៅបានដែរយើងមានវីដេអូស្រាប់វីដេអូរបប5ស្រាប់ហើយនឹងលំហាត់ប្រាណស្រាប់បាទអញ្ចឹងអាប់ឡូតរួចហើយបាទអញ្ចឹងយើងមានស្រាប់សម្រាប់មួយទៀតយើងហាត់ផ្ទាល់នៅក្លឹបវគ្គនេះគឺយើងបង់ប្រចាំខែ150ដុល្លារប្រចាំខែបាទហើយនេះយើងមានតែ2ទីតាំងទេពេញហួតបឹងស្នោហើយនឹងប្រពုពថ្មីចកាដងដោយសារឥឡូវបញ្ហា COVID យើងផ្អាកមួយរយៈពេល COVID ស្ងប់ស្ងាត់យើងនឹងចាប់ដំណើរការវិញធម្មតាបាទអញ្ចឹងសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍សក់ក្លោហើយសក់ភាពល្អបាទអាចតាក់ទងមកខាងយើងបានបាទរាល់ថ្ងៃយើងមានសិស្ស89នាក់ហើយបាទដែលគាត់កំពុងតែសក់ក្លោហើយសុខភាពគាត់ល្អប្រសើរបាទអរគុណបាទជម្រាបលា